បាទជួបគ្នាទៅហើយជាមួយនឹងម៉ាស៊ីនកសិកម្មចំពោះបងប្អូនជាកសិករដែលគាត់ធ្វើស្រែថ្ងៃនេះខ្ញុំសូមបង្ហាញអំពីម៉ាស៊ីនស្ទូងស្រែមួយបាទដែលយើងងាយស្រួលសម្រាប់បងប្អូនជាកសិករដែលគាត់ស្ទូងស្រែគាត់មានម៉ាស៊ីននឹងមួយស្មើនឹងគាត់មានអ្នកស្ទូងស្រែគាត់ចំនួន4នាក់ហើយវាងាយស្រួលពីលឿនបាទបងប្អូនចង់បានម៉ាស៊ីនបងប្អូនអាចតាមទៅបានតាមលេខទូរស័ព្ទ0882002345ឬក៏បងប្អូនមើល link ខាងក្រោមដើម្បីចូលទៅក្នុង Facebook page ដើម្បីសួរគោលមានថែមផ្សេងៗទៀតហើយបងប្អូនចង់បានបងប្អូនអាចកម្មងទៅហើយដែលមានទីតាំងនៅច្បារអំពើរាជធានីភ្នំពេញផ្លេចណាបងប្អូនជាកសិករបើចង់បានអាចកម្មងទិញតាមលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅផ្ទាំងពូខៀវខាងក្រោមឬក៏លេខទូរស័ព្ទដែលខ្ញុំបានអានឲ្យ0882002345ហើយឥឡូវយើងចូលមើលជាមួយនឹងជីធ្វើនៅក្រុមហ៊ុនគាត់បាទនេះគឺជាវីដេអូបង្ហាញពីការធ្វើនៅក្រុមហ៊ុនបាទកុំភ្លេចចុច Subscribe ដើម្បីទទួលបានវីដេអូទាក់ទងនឹងការធ្វើសំខាន់ផ្សេងឬក៏ទាក់ទងនឹងបងប្អូនចាំបានម៉ាស៊ីនជំនាញសត្វគ្រប់ប្រភេទខាងយើងខ្ញុំបាននាំចូលម៉ាស៊ីនសម្រាប់ជំនាញសត្វសម្រាប់កសិកម្មប្រភេទផ្សេងផ្សេងទៀតទីច្រើនប្រភេទទៀតសូមតាមដានទាំងអស់គ្នាសូមចុច Subscribe ចំពោះអ្នកមើលតាម YouTube បាទអ្នកមើលតាម Facebook Page សូមចុច Like ទាំងអស់គ្នាបាទសូមអរគុណ